សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកកាន់ Channel YouTube ខ្ញុំបាទ Vichearin ជាទីមេត្រីថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែករំលែកឲ្យបងប្អូនទាំងអស់គ្នាបានឃើញអំពីទស្សនវិជ្ជានៅប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នហើយចំណុចដែលខ្ញុំថតនេះបាទគឺនៅខាងលិចភ្នំ150បងប្អូនខាងលិចភ្នំ150និងខាងលិចអាងទឹកកំពីងពួយបាទនៅប្រព័ន្ធធារាសាស្ត្រដែលកំពុងតែបាទស្ដារនិងស្ថាបនាយ៉ាងស្រស់ស្អាតតែម្ដងបងប្អូននេះមើលគេចាក់បេតុងចឹងឲ្យស្រស់ស្អាតតែម្ដងហើយវាស្រែដ៏ធំល្វឹងល្វើយបាទកន្លែងខ្លះក៏ភ្ជួររស់ហើយក៏សាបព្រោះហើយកន្លែងខ្លះក៏នៅបាទខ្ញុំនឹងបង្ហាញអំពីទស្សនវិជ្ជានៅតំបន់នេះដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានាពេលបច្ចុប្បន្នបាទហើយទីតាំងនេះគឺនៅខាងលិចភ្នំ150និងនៅខាងលិចអាងទឹកកំពីងពួយយើងនាពេលបច្ចុប្បន្នបាទឥឡូវខ្ញុំនឹងបង្ហាញទស្សនវិជ្ជាទាំងស្រុងដែលមានជាបន្តបន្ទាប់ដូចតទៅបាទបាទហើយខ្ញុំជាដ្រូននេះគឺឆ្ពោះទៅខាងអូដូនប៉ៅបងប្អូនបាទឆ្ពោះទៅខាងទិសខាងស្រុកបវលបាទហើយខ្ញុំនឹងជាដ្រូនចាប់យកទស្សនវិជ្ជាជុំវិញនេះជាបន្តទៀតផងដែរនៅខាងលិចអាងទឹកកំពីងពួយយើងនឹងបាទតម្រង់ទៅអាងទឹកកំពីងពួយតែម្ដងដើម្បីបង្ហាញចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាពីទស្សនវិជ្ជានៅតំបន់នេះដោយសារតំបន់នេះបងប្អូនមិនដែលបានទស្សនាទេបាទដោយសារអត់មានអ្នកទៅថតចែកជូនបងប្អូនទាំងអស់គ្នាទស្សនាអញ្ចឹងឥឡូវនេះខ្ញុំមកផ្តិតយកចែកជូនបងប្អូនទាំងអស់គ្នាទស្សនាហើយក្នុងវីដេអូនេះដែរខ្ញុំអត់បានអធិប្បាយវែងឆ្ងាយទេដោយសារនៅតំបន់នេះបាទវាមានតែវាស្រែនិងទស្សនវិជ្ជាដ៏ធំល្វឹងល្វើយដែលមើលទៅនឹកស្រស់ស្នោកដល់ប្រទេសកម្ពុជាយើងបាទជាពិសេសបងប្អូនដែលរស់នៅឯនេះសមុទ្របាទដោយសារនៅតំបន់នេះក៏ជាតំបន់សម័យសង្គ្រាមខ្មែរក្រហមពលពតអីចឹងបងប្អូនដែលមានអនុស្សាវរីយ៍នៅទីនេះបាទអាចទស្សនាវីដេអូនេះបានអំពីទស្សនវិជ្ជានៅតំបន់នេះនាពេលបច្ចុប្បន្នបាទឥឡូវខ្ញុំបង្ហាញទស្សនវិជ្ជាដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទ